បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទអានេះជាកូនបកងដែលខ្ញុំបានចែកពីខាងគេមកចំនួន300ក្បាលហើយនេះជាការសាកល្បងចាំបាទលើកដំបូងទេចាំមើលទាំងអស់គ្នាតើលទ្ធផលបន្ទាប់ពីចិញ្ចឹម3ខែក្រោយមកវាប៉ុន្មានហើយកងនេះគឺជាកូនបកងអូស្ត្រាលីទេមិនមែនជាកូនបកងដៃវែងទេបាទហើយនេះជាស្រះបកងដែលខ្ញុំបានត្រៀមស្រះនេះតូចដែរទេស្រះនេះប្រហែលជាផ្ទៃដីវាតែ 2A ទេខ្ញុំសាកដាក់កូនតែ300ក្បាលទេចាំមើលតើ3ខែក្រោយខែ12តើវាមានទំហំប៉ុន្មានកូនបកងនេះវាងាយស្រួលចាំទេដោយសារវាធន់ជាងបកងដៃវែងទៅទៀតតែគ្រាន់តែទំហំរបស់វានៅពេលដែលធំទៅវាអត់ធំខ្លាំងដូចបកងដៃវែងទេទំហំរបស់វាប្រហែលជា15ទៅ20ក្បាល1គីឡូទេតែបើយើងនិយាយអំពីតម្លៃវាទីផ្សារសប្តាហ៍ថ្ងៃនេះវិញក៏វាគ្រាន់បើដែរ1គីឡូចន្លោះពី18ដុល្លារទៅ20ដុល្លារដែរហើយយើងមើលកូនបកងនេះចុះមានសុខភាពល្អណាស់ថ្លោះថ្លោះតម្លៃដែលខ្ញុំទិញពីគេមកប៉ុណ្ណេះគឺមួយគ្រាប់តែ400រៀលទេទំហំវាគឺប្រប៉ុនគល់ចង្កឹះគឺអញ្ចឹងតែវាលះលហួនណាកូនបកងលះលហួនមែនទេសុខភាពវាល្អមែនទេបាទទិញគេយកមកសម្រាប់ធ្វើពូជចិញ្ចឹមទុកធ្វើពូជឆ្នាំក្រោយក្រងពង្រីកការចិញ្ចឹមឲ្យធំដែរឆ្នាំក្រោយគឺដាក់ស្រះមានការពង្រីកបន្ថែមឲ្យធំឆ្នាំនេះធ្វើគ្រាន់តែសាកល្បងទេលើផ្ទៃដីហើយ 2A ទេកូនស្រះនេះហើយជម្រៅរបស់ស្រះវិញគឺសម្រាប់បងប្អូនដែលចង់ធ្វើមិនបាច់ធ្វើជ្រៅពេកទេសម្រាប់បកងគឺជាទូទៅជម្រៅរបស់វាដែលអាចដាក់ចិញ្ចឹមបានគឺជម្រៅចន្លោះពី1ម៉ែត្រទៅតា1ម៉ែត្រ2ទឹកអីទេរៀបចំស្អាតហើយហើយនេះមានស្បៃយើងត្រូវបាំងស្បៃឲ្យជិតពីព្រោះប្រភេទបកងនេះវាបើយើងអត់បាំងទេវាឡើងនោះខ្ញុំបាំងអត់ទាន់ផុតទេចឹងនៅខាងក្រោយនោះខ្ញុំមានលបងថ្មអញ្ចឹងយើងមិនបាំងទេដោយសារមានលបងហើយបិទបាំងឲ្យតែកុំឲ្យមានប្រហោងទៅវាជិតហើយខាងនេះអត់ទាន់មករៀបចំទេបងរៀបចំបាទអញ្ចឹងបងប្អូនមើលគឺសុខភាពល្អមែនទែនអញ្ចឹងឥឡូវយើងប្រលែងទៅចាំមើលទៅតើ3ខែក្រោយវាយ៉ាងម៉េចវាប៉ុន្មានដែរបកងប្រភេទអូស្ត្រាលីនេះវាធំលឿនទេទំហំដែលយើងអាចចិញ្ចឹមនៅក្នុងស្រះអញ្ចេះគឺថាតាម3ខែទៅ4ខែគឺយើងអាចចាប់លក់បានហើយអាចក្លាយទៅជាបកងសាច់តែទំហំវាប៉ុនមួយជើងហើយវិសាពីមុនខ្ញុំធ្លាប់ចិញ្ចឹមម្ដងដែរគាត់ថាយើងចិញ្ចឹមដាក់អាងទេអញ្ចឹងការចិញ្ចឹមដាក់អាងវាមិនសូវជាជោគជ័យទេការដែលដាក់អាងគឺគេធ្វើសម្រាប់តែមេដែលវាចាប់ផ្ដើមពងហើយវាចិត្តញាស់បានគេដាក់អាងដើម្បីឲ្យកូនវាធ្លាក់មកគឺគេអាចបំពន់កូនបានតែបើយើងចិញ្ចឹមចង់យកសាច់ហើយយើងចិញ្ចឹមក្នុងអាងវាមិនងាយទេវាចិញ្ចឹមបានតែវាលូតលាស់យឺតចិញ្ចឹមនៅក្នុងស្រះ4ខែចាប់ចិញ្ចឹមនៅក្នុងអាងអាច5ខែអាច6ខែបានចាប់អញ្ចឹងណាអញ្ចឹងវាចំណាយពេលច្រើនអញ្ចឹងបើសិនជាយើងកុំចង់រវល់មួយវាច្រើនលេងស្រះគឺល្អបំផុតលេងស្រះយើងពាត់ទៅវាឲ្យទៅចិត្តទៅដាក់ចំណីរៀងរាល់ថ្ងៃទៅហើយបាទហើយអត់សោះបាច់កែទឹកអត់សោះបាច់សារធាតុរ៉ែសារធាតុស្អីផ្សេងផ្សេងឲ្យញ៉ៃញ៉ៃទេបាទនៅក្នុងស្រះស្រួលហើយបកងនេះធន់ណាស់លក្ខណៈរបស់វារស់នៅវិញគឺដូចតែក្តាមអញ្ចឹងធន់មែនទែនងាយងាប់ងាយអីប្រេះផ្ដាស់ទេអីដែលត្រូវចាំនៅក្នុងស្រះរបស់យើងក៏ត្រូវធានាថាវាអត់មានត្រីកាចដូចជាត្រីផ្ទុកត្រីអីហ្នឹងអាហ្នឹងអត់បានទេតែតែងអីនេះចាប់កូនបកងស៊ីខ្ទេចណាតែប្រភេទត្រីដែលវាស៊ីបន្លែជាអាហារយើងអាចចាំបានយើងអាចដាក់មួយវាបានខ្លះដែរដូចជាប្រភេទពពួកកធពួកឡាប់សាពពួកអីនេះយើងអាចចាំបានណាហើយវាចំណេញយើងបានទាំងត្រីយើងបានទាំងបកង ចឹងឆ្លៀតឆ្លៀតចិញ្ចឹមទៅបងប្អូនសម្រាប់ការហូបចុកទោះបីយើងមិនបានលក់ដូរយើងបានហូបចង់ហូបពេលណាហូបពេលហ្នឹងទៅខ្ញុំសោះទិញគេអស់លុយច្រើនអញ្ចឹងដោយសារវាថ្លៃដែរយើងចង់ញ៉ាំ1គីឡូវា18ដុល្លារទៅ20ដុល្លារដែរអញ្ចឹងគួរសមតែបើយើងមានខ្លួនឯងឃ្លានពេលណាចាប់ធ្វើពេលហ្នឹងបានណាងាយស្រួលហើយខ្ញុំមានបកងដៃវែងមួយស្រែដែរនៅក្រោយនោះចាំមើលពេលតនេបន្តិចថតឲ្យបងប្អូនមើលបកងដៃវែងគឺខ្ញុំដាក់ចិញ្ចឹមច្រើនដែរទៅភាសាឆ្នាំដំបូងទេតែដាក់រហូតដល់12000ក្បាលនៅក្នុងផ្ទៃដី55អាតែខ្ញុំចាំនៅក្នុងស្រែទេទៅយើងកាយបន្លាយសងខាងទៅកដាលយើងព្រុសស្រូវទៅហើយយើងបញ្ចូលទឹកឲ្យលិចមកយើងដាក់ចាំតែឃើញល្បឿននៃការលូតលាស់វាធំលឿនដែរទៅតែអាយុ1ខែទេតែវាប៉ុនប៉ុនចង្អុលដៃបាត់ចឹងវានៅពេលតម្រាំតែរីងទឹកខែភាសានេះវាអាចខែ12អីដែរចឹងវាបាន4ខែចឹង4ខែគឺវាអាចពេញចាប់ហើយហើយតម្លៃរបស់បកងដៃវែងវាគួរសមដែរតម្លៃវាចន្លោះពី50000ជាងឡើងរហូតទៅដល់200,000តាមលេខលេខ1 200,000ទៅលេខ2 100,000ជាងនឹងទៅលេខ3អាច50000អាច80000អីចឹងទៅហើយមើលខ្ញុំតនេខ្ញុំថតវីដេអូបន្តទៅខាងបកងដៃវែងបងប្អូនមើលម្ដងតែថតទៅមិនឃើញបកងទេដោយសារតែវាបកងចេញស៊ីពេលយប់ជាសត្វដែលចេញស៊ីពេលយប់អញ្ចឹងចង់មើលវាតើតាអូសឈប់ឬក៏ដាក់លបដាក់អីនោះអញ្ចឹងអាចមើលវាបានបាទនេះនៅពេលចង់លេងហើយវាអត់ទាន់ចង់ទៅទេវាអត់ទាន់ស្គាល់ទឹកហើយពួកបកងនេះចិញ្ចឹមនៅក្នុងស្រះអញ្ចេះធំលឿនណាបងប្អូនធំលឿនតែ3ខែ4ខែគឺយើងអាចចាប់វាបានហើយហើយយើងដាក់បានប៉ុណ្ណេះហើយឆ្នាំក្រោយៗទៀតយើងបន្តពូជផលិតពូជបន្តបានរហូតហើយហើយពួកនេះនៅពេលដែលពងគឺយើងដាក់លបឬក៏យើងបងស្នាញ់អីទៅយកវាទៅដាក់អាងផ្សំនៅអាងនៅពេលដែលវាពងណាចឹងផ្សំរយៈទៅនៅពេលដែលពងវាប្រែពណ៌ពីក្រហមទៅរាងពណ៌ខ្មៅមានន័យវាចិត្តញយចឹងគេចាប់យកដាក់ផ្សំទៅអាងទៅគេដាក់នៅក្នុងកូនកត្រកឬអីទៅដើម្បីឲ្យវាតម្លាក់កូនចេញមកមេវាអត់ស៊ីកូនព្រោះប្រភេទបកងនេះបើយើងអត់ប្រយ័ត្នវាស៊ីកូនវិញចឹងទេគេត្រូវទៅដាក់ក្នុងកត្រកហើយដាក់ខ្យល់ដាក់អីទៅនៅពេលដែលកូនតម្លាក់ចេញអស់ហើយគេយកមេមកលេងស្រះវិញទៅចឹងយើងផ្សំកូនបកងតូចៗនៅក្នុងអាងរបស់យើងរយៈពេលប្រហែលជាមួយខែឬក៏មួយខែកន្លះទៅ2ខែទេកូនបកងនឹងលូតលាស់ធំហើយអាចប្រប៉ុនចុងចង្កឹះហើយវាអាស្រ័យលើការថែទាំរបស់យើងដែរចឹងសម្រាប់ស្រះយើងត្រូវរៀបចំឲ្យស្អាតមិនស្អាតខ្លាំងពេកបានតែប៉ុណ្្នឹងក៏បានដែរបងប្អូនបើទៅយើងកាត់ស្មៅកាត់អីឲ្យស្អាតទៅហើយមើលរុក្ខជាតិនៅក្នុងទឹកអីយើងសម្រាប់វាស្អាតទៅកុំឲ្យមានក្តាមកុំឲ្យមានត្រីខ្លាញ់ផុតគឺក្តាមហើយនឹងត្រីដោយសារនៅពេលដែលបកងវាសក់វាអាចពពួកនឹងវាស៊ីដោយសារនៅពេលវាសក់វាអត់អាចរត់បានលឿនទេអញ្ចឹងអាចក្តាមឬក៏ត្រីស៊ីហ្នឹងវាធ្វើឲ្យមានការបាត់បង់បងប្អូនមើលនៅក្នុងនេះគឺសុទ្ធតែខ្យងថៃបាទមើលពងពេញតែវាកើតនៅក្នុងនេះក៏អត់អីដែរវាអត់ប៉ះពាល់ទៅដល់បកងរបស់យើងទេហើយខ្យងនេះដែរគឺជាប្រភពចំណីបកងហ្នឹងហើយចឹងរាល់ថ្ងៃខ្ញុំមកកើបខ្យងនៅក្នុងនេះយកទៅវាយដើម្បីឲ្យបកងអូស្ត្រាលីនៅក្នុងអាងរបស់ខ្ញុំផងហើយនឹងបកងដៃវែងនៅក្នុងស្រះខាងក្រោយនោះផងចឹងសម្រាប់ការចិញ្ចឹមបកងវាយើងអាចនិយាយបានថាវាងាយស្រួលចិញ្ចឹមជាងត្រីហើយក៏ចំណាយតិចជាងត្រីហើយនៅពេលដែលលក់ក៏បានចំណូលច្រើនជាងត្រីដែរដោយសារតែវាស៊ីតិចហើយតម្លៃរបស់វាថ្លៃដោយបកងអូស្ត្រាលីនេះมันក្រោមពី10ដុល្លារទេនៅក្នុង1គីឡូมันក្រោមតែម្ដងណាហើយពេលខ្លះអាចឡើងរហូតដល់20ដុល្លារដែរហើយឲ្យយើងចាំបានមិនខ្វះទេអ្នកទិញ ណាលក់ឲ្យតែអ្នកភូមិក៏រកតែបកងលក់ឲ្យគេមិនបានហើយយើងអាចលក់កូនវាអាចអីផ្សេងផ្សេងបានដែរណាលក់បកងសាច់ណាលក់បកងជំទង់អញ្ចឹងយើងអាចបានលុយគូសំគាត់ជាងយើងទុកស្រះតនីចោលណាយើងអត់ចិញ្ចឹមអីវាស្ដាយយ៉ាងហើយក៏ដាក់ត្រីបើយើងមិនបានលក់ដូរអីក៏យើងបានហូបចុកលក្ខណៈគ្រួសារកាត់បន្ថយការចំណាយរបស់យើងប្រចាំថ្ងៃពីព្រោះមួយថ្ងៃមួយថ្ងៃយើងញ៉ាំអាហារ3ពេលអញ្ចឹងនៅក្នុងមួយថ្ងៃបើយើងទិញគេមួយពេលអស់តែ5000មួយថ្ងៃក៏15000ដែរអញ្ចឹងបងប្អូនគុណនឹងមួយខែទៅតើអស់ប្រមាណអញ្ចឹងយើងចំណាយច្រើនណាស់នៅផ្ទះខ្ញុំអីមានស្រះសំទោសមានអាងត្រីមានជាង7 8អាងគឺខ្ញុំចាំសម្រាប់តែការហូបចុកទេអង្កែបក៏មានដែរយើងមានកធាយមួយអាងចឹងទៅអង្កែបមួយអាងចឹងទៅត្រីក្រាញ់មួយអាងទៅត្រីអណ្ដែងមួយអាងចឹងទៅសម្រាប់ការហូបចុកអញ្ចឹងមួយឆ្នាំមួយឆ្នាំសម្រាប់គ្រួសារខ្ញុំគឺខ្ញុំមិនដែលទិញគេទេណាលើកលែងតែសាច់ដូចជាសាច់ជ្រូកដូចជាសាច់គោណាអានឹងយើងធ្វើមិនបានទេអានឹងយើងទិញគេម្ដងម្កាលហើយនឹងមួយទៀតបន្លែប្លុកនៅស្រែយើងស្រួលដាំយើងដាំឲ្យបានទៅមានតែតកួនតែស្លឹកបាសតែអីផ្សេងផ្សេងហ្នឹងទៅណាវាល្អជាជាងបន្លែនៅទីផ្សារដែលយើងអត់ដឹងប្រភពថាមកពីណាទេហើយបច្ចុប្បន្នវាគ្រោះថ្នាក់ណាស់សម្រាប់បន្លែដែលយើងញ៉ាំនៅរាល់ថ្ងៃនេះណាជាពិសេសគឺអ្នកអាសាទិញគេនឹងឯងពីព្រោះយើងអត់ដឹងថាគេផលិតបែបម៉េចទេណាអត់ដឹងគេផលិតបែបម៉េចគេដាក់សារធាតុអីណាគេប្រើប្រាស់សារធាតុអីក៏យើងមិនដឹងអញ្ចឹងវាគ្រោះថ្នាក់មែនទែនបាទនេះខ្យងថៃខ្យងថៃគឺសម្បុរវាដូចខ្យងស្រែអញ្ចឹងយើងមើលទៅដោយសារនេះជាពេកកូនកាត់ខ្យងថៃកាត់មួយស្រែអញ្ចឹងពណ៌វាមើលអត់ដឹងណាស្រែណាថៃទេតែសាច់វាគឺពណ៌ខ្មៅណាយើងអាចចាំវាឲ្យនឹងពងពណ៌ក្រហមបងប្អូនមួយចំនួនទៀតគាត់ចែកអត់ដាច់ណាមានខ្យងមួយប្រភេទទៀតដែលខ្យងគេចិញ្ចឹមនោះខ្យងអឺបើខ្យងតារ៉េនខ្យងអីនោះខ្យងឈេរីនោះស្តៀងទៅនឹងខ្យងថៃអញ្ចឹងតែមែនទែនទៅគឺវាខុសគ្នាបាទអញ្ចឹងសម្រាប់វីដេអូនេះខ្លីៗប៉ុណ្ណឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។